សួស្តីបងប្អូនទាំងអស់គ្នានេះជាលើកដំបូងណាស់ដែលខ្ញុំបានប្រាប់រឿងនេះឲ្យអ្នកអតីតស្ដាប់ដោយសារខ្ញុំផ្ទាល់ក៏ជាអ្នកគាំទ្រប្រចាំ Channel រឿងខ្មោចមកយូរហើយថ្ងៃនេះខ្ញុំនឹងប្រាប់រឿងខ្មោចដែលខ្ញុំធ្លាប់ជួបនៅពេលខ្ញុំធ្វើការជាអ្នកបើកម៉ូតូឌុបនៅសហគមន៍មួយឲ្យស្ដាប់ខេត្តដែលខ្ញុំស្ថិតនៅគឺជាខេត្តមួយដែលនៅជិតភ្នំពេញនេះហើយប៉ុន្តែខ្ញុំមិនចង់និយាយចេញមកផ្ទាល់ទេព្រោះខ្លាចថានឹងមានអ្នកស្គាល់ហើយនាំគ្នាទៅសាកល្បងតែខ្ញុំមិនចង់ឲ្យមានបែបនោះទេលោកម្ចាស់គ្រាន់តែគិតថារឿងនេះជាការកំសាន្តជាធម្មតាខ្ញុំនឹងបើកឡានដឹកជញ្ជូនអតិថិជនដែលហៅតាមផ្លូវខ្លះហើយក៏តាមចំណុចចតវិនខ្លះដែរប៉ុន្តែក្រោយមកខ្ញុំមានអតិថិជនប្រចាំដែលហៅប្រើសេវាកម្មរាល់ថ្ងៃធ្វើឲ្យខ្ញុំស្ទើរតែមិនបាននៅចំណុចវិនរបស់ខ្លួនឯងប៉ុន្មានទេព្រោះអតិថិជននេះផ្ដល់ប្រាក់ល្អក្រោយមកពេលទៅដឹកជញ្ជូនគ្នាជាញឹកញាប់ក៏ចាប់ផ្ដើមស្និទ្ធស្នាលគ្នាហើយខ្ញុំក៏បានដឹងថាប្អូនគាត់ឈ្មោះ3ប្អូនគឺជាបុរសម្នាក់ដែលមានមុខមាត់ល្អណាស់ហើយក៏ជាមនុស្សដែលនិយាយកំប្លែងខ្លាំងណាស់ដូច្នេះក៏បានខ្លាចជាថាខ្ញុំជាមួយបុយស្និទ្ធស្នាលគ្នាដូចជាអ្នកជំនាន់មុនជំនាន់ក្រោយព្រោះពេលខ្លះដែលទៅទទួលបុយពីកន្លែងធ្វើការក៏មានឈប់ទៅអង្គុយញ៉ាំបាយជាមួយគ្នាដែរជាធម្មតាក៏នឹងនិយាយគ្នាអំពីជីវិតនិងបញ្ហាការងាររបស់បុយនៅការិយាល័យចំណែកខ្ញុំដែលមានតែរឿងជិះម៉ូតូទៅមកក៏មិនសូវមានអ្វីមកប្រាប់ទេពេលចូលខែទី3នៅពេលនេះខ្ញុំជាមួយបុយក៏ដូចជាបងប្អូនគ្នាទៅហើយយកថ្ងៃកំណើតរបស់ខ្ញុំក៏បានអញ្ជើញបុយទៅអង្គុយផឹកគ្នានៅហាងប្រចាំយើងអង្គុយនិយាយគ្នាទៅមួយផ្លែផឹកគ្នាបន្ទាប់មកមានស្រីស្អាតម្នាក់ដែលបុយចូលចិត្តប៉ុន្តែបញ្ហាគឺស្រីនាងនេះមានគូរួមជីវិតរួចហើយយើងពីរនាក់ក៏ត្រូវបានរករឿងហើយរត់ចេញពីហាងនោះយើងសម្រេចចិត្តថាត្រឡប់ទៅផ្ទះវិញល្អជាងខ្ញុំក៏ទទួលបន្ទុកជាជនជិះម៉ូតូដូចដែលធ្លាប់ជិះជាប្រចាំនោះហើយប៉ុន្តែថ្ងៃនេះវ័យបានប្រាប់ខ្ញុំថាចង់ចូលទៅមើលមុខផ្ទះនៃគូស្នេហ៍ចាស់ដែលបានបែកគ្នាយូរហើយប៉ុន្តែគិតដល់ខ្ញុំផ្ទាល់ក៏អាចយល់បានព្រោះថាសវឹងវាធ្វើឲ្យមនុស្សយើងច្រើនបង្ហាញអារម្មណ៍ឬអារម្មណ៍ដែលបានលាក់បាំងទុកក្នុងចិត្តខ្ញុំដូច្នេះបានសម្រេចចិត្តនាំប្អូនវាទៅផ្ទះគូស្នេហ៍ចាស់តាមដែលបាននិយាយទុកប៉ុន្តែផ្លូវវាឆ្ងាយពីទីដែលខ្ញុំធ្លាប់ដើរមកមួយចំនួនដូច្នេះវាធ្វើឲ្យខ្ញុំអាចមិនសូវស្គាល់ផ្លូវបន្តិចដោយសារពិសេសនៅពេលដែលមានអាល់កុលនៅក្នុងឈាមឥឡូវនេះផងវាធ្វើឲ្យខ្ញុំមានស្មារតីមិនសូវពេញ100សោះបីវាផងដែរបានប្រាប់ផ្លូវខ្ញុំយ៉ាងល្អណាស់រហូតដល់ពេលដែលយើងជិះមកដល់តំបន់ផ្លូវដែលជាប់នឹងបឹងនិងមានស្ពានជាច្រើនជាប់គ្នាខ្ញុំក៏សួរបុយថាយើងត្រូវបត់នៅស្ពានណាព្រោះខ្ញុំមិនដឹងថាផ្ទះគូស្នេហ៍ចាស់របស់បុយនៅក្នុងផ្លូវណាទេបុយនៅមិនទាន់បានឆ្លើយអ្វីខ្ញុំក៏ប្រាប់ឲ្យខ្ញុំឈប់ឡានជាមុនសិនហើយរត់ចុះទៅក្អួតនៅជំហានផ្លូវខ្ញុំក៏ចុះទៅលេបខ្នងឲ្យប៉ុន្តែភ្លាមបុយវាក៏ស្ងាត់នឹងមើលទៅកាន់បឹងខ្ញុំក៏មើលតាមទៅហើយសួរបុយថាមើលអ្វីបុយងាកមកមើលមុខខ្ញុំដូចជាភ្ញាក់ផ្អើលមុននឹងងាកមើលទៅក្នុងបឹងម្ដងទៀតបងខ្ញុំមិនឃើញទេបងថាមានស្ត្រីនៅក្នុងបឹងខ្ញុំភ្ញាក់ផ្អើលជាមួយពាក្យនៃការនិយាយរបស់បុយយ៉ាងខ្លាំងហើយងាកទៅមើលយ៉ាងម៉ត់ចត់ម្ដងទៀតមុននឹងចាប់ផ្ដើមមានអារម្មណ៍រន្ធត់ឡើងមកដោយមិនដឹងខ្លួនព្រោះខ្ញុំមិនឃើញអ្វីសោះអាយបុយឈួតឬអីមេរៀនរហូតដល់ភ្នែកវង្វេងហើយមើលមិនឃើញមាននរណាសោះទេបន្ថែមទៀតយប់បែបនេះហើយនរណាមកនៅក្នុងបឹងអីទៅតើនឹងទៅទេទៅផ្ទះមិត្តស្រីចាស់ឬត្រឡប់វិញល្អជាងបីមុខស្រឡះយ៉ាងច្បាស់មើលទៅថានៅពេលនោះបីវាហាក់ដូចជាសវឹងហើយណែខ្ញុំផ្ទាល់ក៏ដូចគ្នាព្រោះឃើញទង្វើរបស់ប្អូនវាហើយគិតថាវាមិនគួរមានការកុហកទេហើយក្នុងរយៈពេលមិនយូរត្រឹមតែបន្តិចបន្តួចប៉ុណ្ណោះបីវាក៏មានទង្វើផ្លាស់ប្ដូរយ៉ាងចម្លែក
ហើយក៏ទាញដៃខ្ញុំឲ្យប្រញាប់ត្រឡប់ទៅកាន់ម៉ូទ័រវិញនៅពេលនោះផ្ទាល់ខ្ញុំបានឮសំឡេងអ្វីមួយដែលវាដូចជាសំឡេងទឹកកំពុងរុកឡើងខ្ញុំបានបង្វើមើលទៅកាន់បឹងនៅពេលនេះហើយខ្ញុំបានឃើញពេញភ្នែកទាំងពីរថាមានស្ត្រីម្នាក់ពិតប្រាកដហើយស្ត្រីនោះកំពុងឡើងពីបឹងប៉ុន្តែរបៀបដែលនាងឡើងពីបឹងវាមើលទៅគួរឲ្យខ្លាចណាស់ព្រោះនាងប្រើទាំងដៃនិងជើងក្នុងការព្យាយាមឡើងពីទឹកហើយក្បាលនាងក៏នៅតែរញ្ជួយទៅមកមិនឈប់ទេជាមួយនឹងលេបអណ្ដាតនិងបញ្ចេញភ្នែករហូតខ្ញុំមានអារម្មណ៍ស្អប់ខ្លួនទាំងស្រុងឥឡូវនេះបីបានឡើងគ្រប់ឡានរបស់ខ្ញុំជាមុនសិនព្រោះសោរួចហើយនៅលើឡានខ្ញុំក៏លោតឡើងទៅអង្គុយនៅខាងក្រោយយ៉ាងលឿនប៉ុន្តែបុយភ្លេចខ្លួនថាគាត់មិនចេះបើកម៉ូតូដែលមានកង់គឺត្រូវចំណាយពេលបដូរទីតាំងអង្គុយម្ដងទៀតប៉ុន្តែពេលនោះខ្ញុំក៏បានឃើញហើយថាស្ត្រីដែលកំពុងលូនជាមួយជើងទាំង4ដែលគួរឲ្យខ្លាចនោះបានឡើងដល់លើស្ពានហើយខ្ញុំក៏សម្រេចចិត្តរត់គេចទៅភ្លាមមិនខ្វល់ទេពីការជាអ្នកបងប្អូនទៀតហើយក្នុងចិត្តពេលនោះគិតតែថាត្រូវតែរត់គេចចេញពីទីនោះមុនប៉ុន្តែខ្ញុំក៏នៅតែរត់យឺតជាងមួយទេព្រោះបីវារត់ហួសមកខ្ញុំទៅមុនហើយខ្ញុំរត់តាមបុយទៅជាប់ជានិច្ចរហូតដល់ផ្ទះមិត្តស្រីចាស់របស់បីហើយបុយក៏ប្រញាប់ហៅមិត្តស្រីរបស់ខ្លួនឲ្យចេញមកហើយក៏ប្រញាប់ប្រាប់ថាស្ពានដែលមកផ្ទះមិត្តស្រីចាស់របស់បុយនោះមានខ្មោចពិតខ្ញុំបានឮដូច្នោះហើយគិតថាជាក់ស្ដែងបើដឹងរួចហើយឬទេថាស្ពាននោះមានរឿងមីទៀនហើយនរណាបានបញ្ជាឲ្យមកតាមផ្លូវនោះជួបព្រីមល្អមែនទេមកមកថ្ញាប់អោដល់គណៈនេះមិត្តស្រីចាស់របស់បុយបានបន្ទោសខ្ញុំជាមួយបីជាក់ស្ដែងខ្ញុំផ្ទាល់ក៏គួរតែបន្ទោសប្អូនវាដែរតែនាំខ្ញុំមកជួបរឿងល្អបែបនេះប៉ុន្តែឥឡូវនេះអ្វីដែលគួរឲ្យព្រួយបារម្ភជាងគេគឺឧបករណ៍រកស៊ីរបស់ខ្ញុំត្រូវបានទប់ចោលដោយមានសោតែត្រៀមនាំមកកិច្ចខ្លួនបាត់ទៅត្រូវត្រឡប់ទៅយកឡានវិញមិនដូច្នោះគេឡានបងបាត់ប្រកាសខ្ញុំបាននិយាយចេញដោយការព្រួយបារម្ភព្រោះខ្លាចខ្លាំងណាស់ថាឡានរបស់ខ្ញុំដែលទើបតែបងផ្ដាច់បានមិនយូរនេះនឹងបាត់ទៅចុងក្រោយខ្ញុំជាមួយបុយក៏ត្រូវព្រមត្រឡប់ទៅយកឡានវិញដោយមានមិត្តស្រីចាស់របស់បុយឈ្មោះណាមជាអ្នកបើកឡានទៅបញ្ជូនយើងនៅក្បែរស្ពានហើយនាងក៏ត្រឡប់វិញនៅលើផ្លូវទៅដូចជាខ្ញុំមានអារម្មណ៍ថាខ្ញុំជាអ្នកលើសពេកព្រោះបុយជាមួយណាមតែងតែឆ្លោះគ្នាតាមផ្លូវទោះបីជាមានចម្ងាយខ្លីក៏ដោយតែវាក៏ធ្វើឲ្យខ្ញុំចាប់ផ្ដើមយល់ថាហេតុអ្វីបានជាមនុស្សពីរនាក់នេះបែកគ្នាប៉ុន្តែដូចជាបុយនៅតែស្រឡាញ់និងគិតដល់ណាមច្រើនណាស់ពេលយើងមកដល់ស្ពាននាងណាមក៏ចតឡានហើយស្ងៀមស្ងាត់ទៅវិញទោះបីជាតំបន់នេះងឹតក៏ដោយតែខ្ញុំក៏ឃើញថាដៃដែលកាន់ចង្កូតរបស់នាងណាមមានរោមសក់ឈរឡើងយ៉ាងច្បាស់ខ្ញុំផ្ទាល់ក៏យល់ថាហេតុអ្វីបានជានាងណាមមានអារម្មណ៍បែបនោះព្រោះជាការពិតទៅវាជាយើងទាំង3នាក់ដែលមានរោមសក់ឈរព្រោះនៅលើស្ពានដែលល្ងឹតនោះទោះបីជាមិនមានពន្លឺភ្លើងក៏ដោយតែឥឡូវនេះវាក៏ឃើញយ៉ាងច្បាស់ថាស្ត្រីម្នាក់នៅលើស្ពានឆ្លងកាត់បឹងមិនទាន់ទៅណាទេខ្ញុំបានមើលដោយមិនបិទភ្នែកហើយក្នុងចិត្តខ្ញុំក៏ខ្លាចប៉ុន្តែខ្លាចថាឡាននឹងបាត់ទៅទៀតដូច្នេះខ្ញុំបានប្រមូលផ្ដុំកម្លាំងចិត្តនិងសម្រេចចិត្តចុះពីឡានប៉ុន្តែមុនពេលចុះពីឡានខ្ញុំបានប៉ះស្មារបស់បុយឲ្យដើរតាមខ្ញុំចុះមកបីបានព្រមព្រៀងហើយខ្ញុំក៏ដើរទៅមុខជាមួយនឹងបនស្រន់ខ្ញុំអធិស្ឋានខ្ញុំខ្លាចថាខ្ញុំនឹងដឹងថាខ្ញុំកំពុងអធិស្ឋានដោយមិនប្រើភាសាប៉ុន្តែខ្ញុំបានដឹងនៅពេលក្រោយថាបីមិនបានចុះពីឡានព្រោះខ្ញុំបានងាកមកវិញហើយឃើញបីអង្គុយញឹមនៅក្នុងឡានជាមួយនឹងទឹកប៉ុន្តែពេលងាកមកវិញខ្ញុំមានអារម្មណ៍ដូចជាខ្លាចខ្លាំងហើយដូចជាចង់សន្លប់ព្រោះថាភ្នែកនារីនោះបានមកជិតខ្ញុំខ្លាំងណាស់ហើយមុខរបស់នាងខ្ញុំត្រូវប្រាប់ត្រង់ថាខ្ញុំនៅតែចាំបាននៅក្នុងអារម្មណ៍របស់ខ្ញុំរហូតមកដល់ពេលនេះ
ខ្ញុំបានសម្រាកដង្ហើមបិទភ្នែកហើយពុតខ្លួនចុះរួចរត់គេចទៅផ្លូវមួយទៀតដកសោរយន្តចេញហើយសម្រេចចិត្តរត់គេចទៅដោយគ្មានគិតពីជីវិតប៉ុន្តែខ្ញុំក៏មានអារម្មណ៍ថាមាននរណាម្នាក់បានមកទាញជើងខ្ញុំហើយអូសខ្ញុំទៅតាមផ្លូវខ្ញុំមិនខ្វល់ទេថានរណាដែលនឹងជឿអត់ថាខ្ញុំត្រូវបានអូសពិតប្រាកដវាអត់ប៉ុន្តែខ្ញុំអាចប្រាប់បានថានៅពេលនោះខ្ញុំបានទឹកនោមចេញលើខ្លួនខ្ញុំហើយស្រែកគឺខ្លាំងណាស់រហូតប្អូនបុយនិងប្អូនណាំបានរត់ចុះពីឡានមកហើយឃើញថាជើងខ្ញុំពិតជាអណ្ដែតមែនមុនពេលវានឹងឈប់នៅតំបន់ជាយខ្ញុំបានរត់ឡើងឈរឡើងវិញដោយមិនខ្មាស់អៀនអ្វីទាំងអស់តែខ្ញុំបានទឹកនោមលើខ្លួនខ្ញុំបានរត់ត្រឡប់ទៅកាន់ឡានហើយលើកឡានឡើងមកវិញហើយស្រែកចេញទៅដោយសំឡេងខ្លាំងឯបុយអ្នកនិងខ្ញុំមិនបានជួបគ្នានៅពេលដែលគ្មានខ្មោចហើយខ្ញុំបានសម្រេចចិត្តជិះឡានចេញទៅដោយមិនខ្វល់ថាបុយនឹងស្រែកទៅមកថាអ្វីហើយក៏មិនខ្វល់ថាខ្ញុំនឹងជិះឡានទៅខាងណាផងដែរប៉ុន្តែចុងក្រោយខ្ញុំក៏ត្រឡប់មកវិញតាមផ្លូវដែលខ្ញុំស្គាល់ខ្ញុំបានជិះឡានត្រឡប់មកផ្ទះខ្លួនឯងប្រាប់ត្រង់ថាកណ្ដាលយប់នោះខួរក្បាលខ្ញុំស្រពេចស្រពិលហើយមិនដឹងថាខ្ញុំត្រឡប់មកផ្ទះងូតទឹកហើយដេកបានយ៉ាងដូចម្ដេចប៉ុន្តែខ្ញុំបានដឹងខ្លួនម្ដងទៀតព្រោះបុយបានទូរស័ព្ទមករកខ្ញុំបានត្រឡប់មកជួបបុយម្ដងទៀតហើយភ្លេចទៅហើយថាខ្ញុំខឹងប្អូនឬអត់ប៉ុន្តែប្អូនបុយក៏ព្យាយាមសុំទោសខ្ញុំនិងអរគុណខ្ញុំដែលនាំទៅជួបប្អូនណាមពីព្រឹត្តិការណ៍កាលពីយប់មិញវានិងប្អូនណាមក៏សម្រេចចិត្តត្រឡប់មកគ្នាវិញខ្ញុំមានតែភ្ញាក់ផ្អើលជាមួយនឹងភ្ញាក់ផ្អើលទេខ្ញុំមិនគិតថាការជួបខ្មោចកាលពីយប់មិញនឹងធ្វើឲ្យមនុស្សពីរនាក់ដែលបានបែកគ្នាយូរណាស់ហើយត្រឡប់មកសុខស្រួលគ្នាវិញបាននិយាយត្រង់ណាបងពេលបងទៅខ្ញុំក៏នៅជាមួយប្អូនណាមមិនបានបោះបង់ប្អូនណាមទៅណាទេប៉ុន្តែអ្នកបានរត់ចេញពីមុខខ្ញុំប្រុសប៉ុន្តែខ្ញុំក៏យល់ដែរខ្ញុំគ្រាន់តែជាបងប្រុសប៉ុណ្ណោះហើយមិនមែនជាឈាមតែមួយទៀតទេមិនចម្លែកទេដែលមនុស្សយើងនឹងស្វែងរកការរស់រានបានមុនប៉ុន្តែប្អូនណាមក៏ជាមនុស្សដែលបុយស្រឡាញ់ដូច្នេះវានឹងនៅជាមួយទោះបីខ្មោចបន្លាចរហូតដល់សន្លប់ស្លាប់វាក៏មិនខ្វល់ទេប្រកាសណាស់ថាខ្ញុំជាមួយបុយក៏បានត្រឡប់មកនិយាយគ្នាធម្មតាវិញហើយខ្ញុំក៏បានដឹងថាស្ពានឆ្លងកាត់បឹងនៅទីនោះគឺជារឿងដែលគេស្គាល់គ្នានៅក្នុងតំបន់ថាមិនគួរឆ្លងកាត់នៅពេលយប់ហើយត្រូវបើកម៉ូតូឆ្លងកាត់ស្ពានជាច្រើនទៀតទើបអាចចូលផ្ទះប្អូនណាំបានតែប្រហែលជាដោយសារទឹកមុខរបស់ខ្ញុំជាមួយបុយត្រូវតែជួបខ្មោចមែនទេបើមិនដូច្នោះទេបុយក៏មិនមានអារម្មណ៍ចង់ក្អួតនៅពេលនោះទេហើយយើងក៏ត្រូវឈប់នៅស្ពាននោះផងដែរខ្ញុំជាមួយបុយបានសម្រេចចិត្តទៅធ្វើបុណ្យឲ្យនារីនោះទោះបីជាមិនដឹងថាដោយសារអ្វីឬហេតុអ្វីបានជានាងចេញមកលបួងអ្នកដទៃបែបនេះក៏ដោយប៉ុន្តែខ្ញុំគិតថាអាចជានាងមិនចង់ធ្វើបែបនោះដែរបន្ទាប់ពីបានទៅធ្វើបុណ្យឲ្យនាងយប់នោះខ្ញុំបានសុបិនឃើញថានាងមកអរគុណនិងសុំទោសដែលបានលបួងខ្ញុំហើយនាងបានប្រាប់ខ្ញុំថាមិនមាននរណាធ្វើបុណ្យឲ្យនាងសោះហើយនាងក៏មានអារម្មណ៍រីករាយខ្លាំងណាស់ដែលនាងបានបុណ្យពីការធ្វើរបស់ខ្ញុំមុននាងនឹងប្រាប់ឲ្យខ្ញុំសាកល្បងសំណាងជាមួយរថយន្តរបស់ខ្លួនមើលហើយវាក៏ជាសំណាងល្អពិតដែលខ្ញុំបានឈ្នះរង្វាន់ធំមួយរហូតមានលុយគ្រប់គ្រាន់ដើម្បីបើកហាងជួសជុលរថយន្តផ្ទាល់ខ្លួនសប្តាហ៍ថ្ងៃនេះខ្ញុំមិនចាំបាច់ទៅបើកម៉ូតូ3កង់ទៀតទេខ្ញុំក៏មិនដឹងដែរថាអ្វីដែលខ្ញុំបានជួបទាំងអស់នេះអាចហៅថាជាទុក្ខលៀបបានឬអត់ប៉ុន្តែខ្ញុំក៏នៅតែចងចាំនិងធ្វើបុណ្យឲ្យនារីនៅលើស្ពានឆ្លងកាត់បឹងនោះជានិច្ចហើយរឿងរ៉ាវរបស់ខ្ញុំមានតែប៉ុណ្ណេះសួស្តី